ចាសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍សាជាជីថ្មីម្ដងទៀតមកកានឆាណែល YouTube ណៃចានៅក្នុងថ្ងៃនេះផងដែរនេះខ្ញុំក៏បានលើកយកនៅប្រភេទថ្នាំមួយមុខទៀតយកមកធ្វើការចែករំលែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយបានយកដឹងការតែច្បាស់ប្រភេទអំពីប្រភេទថ្នាំមួយមុខនេះចាដែលតាមនេះផងដែរមានឈ្មោះថាតង់កានីលចាហើយតង់កានីលនេះ ក៏ជាប្រភេទឆ្នាំមួយដែលពេញនិយមនៅលើទីផ្សារដែលអឺយើងអាចនិយាយបានថាគឺជាប្រភេទឆ្នាំអត់នងដែលភាកច្រងខូពេតចេញឲ្យប្រាប្រាសតែម្ដងចា៎ដែលឆ្នាំតងកានីនេះគឺវាអាញ់វាមានលក្ខណៈជាឆ្នាំក្របនិងមានជាឆ្នាំចាក់ចា៎ ហើយថ្ងៃថ្ងៃនេះនាងខ្ញុំលើកយកតែប្រភេទ្នាំក្របទេយកមកចែករំលែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចា៎ហើយគួរបញ្ជាក់ផងដែរថាតងកនិននេះគឺជាប្រភេទ្នាំក្របដែលមានរៀងជាពងអអាចា៎ហើយវាមានពសដែលយើងប្រកាសតាមការលេបចា៎ហើយចម្ពោះសាធិសកម្មវិញអឺ ថង្គនេះគឺវាមានសាធិសកម្មតាមមុកទេពុកម៉ែបងប្អូនគឺមានឈ្មោះថា Acetyl DL Alusin 500មីលីក្រាមចា៎ដែលថ្នាំនេះគឺជាថ្នាំដែលស្ថិតក្នុងក្រុម Antihyvertigo ចា៎ហើយចំពោះការព្យាបាលវិញគឺវាអាចព្យាបាលតែមុមទេគឺព្យាបាលទៅលើរោគសញ្ញានៃការវិលមុខចា៎ហើយចំពោះការប្រាប្រះ តង់កនីលប្រាប្រាស់សម្រាប់មនុស្សពេញវ័យគឺកម្រិតប្រើជាមធ្យមគឺយើងប្រើ3ទៅ4គ្រាប់ដល់ប្រើពីរដងក្នុងមួយថ្ងៃចាតែយើងប្រើលេពេលព្រឹកនិងពេលល្ងាចហើយគូបច្ចេកផងដែរថាកម្រិតនៃការប្រើប្រាស់នេះអាចទៅបានបង្កើនឬក៏បន្ថយនឹងគឺទៅតាមស្ថានភាពជាក់ស្ដែងនៃជំងឺចាប្រសិនបើគាត់ប្រើទៅតាមកម្រិតដកខាងលើនេះឲ្យមិនមានថាមិនមានការទុសាត្រាទេ គឺយើងអាចបង្កើនកម្រិតដោះចាតែកយ៉ាងណាមិញសូមពីភាសាជាមួយនឹងវិជាអបដឬក៏អន្តរការីជំនុំសិនចាពីព្រោះថាមានតែពួកគាត់ទេដែលអាចដឹងច្បាស់ពីស្ថានភាពជាក់ស្ដែងរបស់ពុកម៉ែបងប្អូនថាគួរតែត្រូវប្រើដោះកម្រិតមួយណាចាឥឡូវយើងចូលមកដល់ចំណុចនៃការហាមប្រា ចា៎នេះក៏ជាចំណុចសំខាន់មួយផងដែរចាដែលបងប្អូនមិនត្រូវរំលងនោះទេកាហាមប្រើគឺហាមប្រើចំពោះអ្នកដែលធ្លាប់មានប្រតិកម្មជាមួយនឹងសារធាតុសោមណាមួយតែមាននៅក្នុងឆ្នាំនេះចាហើយមួយវិញទៀត ព្រះត្រៅហាមប្រាចម្ពោះអ្នកដែលងាយប្រតិកម្មជាមួយនឹងសាធិទ្ធកូលេតែនចាពីព្រោះថានៅក្នុងតង់តង់កានីនេះគឺវាមានទុកនៅសាធិទ្ធសើសិលីចាអញ្ចឹងហើយគឺត្រូវបានហាមប្រាហើយយើងដល់ចំណុចមួយទៀតគឺជាចំណុចប្រុងប្រយ័ត្នដែលចំណុចប្រុងប្រយ័ត្ននេះគឺត្រូវប្រុងប្រយ័ត្នចំពោះអ្នកដែលមានជំងឺពូវៀនហើយនឹងត្រូវប្រុងប្រយ័ត្នចំពោះស្ត្រីមានផ្ទៃពោះនិងស្ត្រីបងបានដល់កូនចា ហើយយើងចូលមកដល់ចំណុចមួយទៀតគឺជាចំណុចផលរំខានដែលចំណុចនៃការផលរំខាននេះគឺវាអាចធ្វើឲ្យមានអារិយស៊ីស្បែកធ្វើឲ្យឡើងកន្ទួលរមាស់ស្បែកយើងនឹងឡើងកហោមឬក៏អាចធ្វើឲ្យស្បែករបស់យើងនឹងឡើងកទាក្អាក់ជាដើមចា៎ដែលផលរំខានទាំងនេះគឺយើងអាចនិយាយថាអ្នកខ្លះគឺក៏គាត់អាចកើតមានដែរប៉ុន្តែវាកម្រចា៎ ហើយជីចុងក្រោយនេះផងដែរក៏ជាចំណុចសំខាន់ដែលពុកម៉ែបងប្អូនកុំភ្លេចឯកសារទៅពីគ្រួសាររបស់ជាមួយនឹងវិជ្ជាមណ្ឌលចំណងឬក៏អសតកម្មរីជាមុនសិនមុននឹងធ្វើការប្រ ap ប្រាអសិបទាំងនេះចា៎ហើយជីចុងក្រោយផងដែរក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតាមទៅតាមដាននៅរាល់វីដេអូរបស់យូសនៃ ចា៎ហើយសូមជូនពុកម៉ែបងប្អូនទាំងអស់គ្នាសុខភាពល្អសំឡេងល្អហើយមួយវិញទៀតសូមពុកម៉ែបងប្អូនមេត្តាជួយ like និង share ក៏ដោយជា subscribe ទៅលើ channel username មួយផងដើម្បីទទួលបាននៅវីដេអូថ្មីទៀតជាបន្តបន្ទាប់ចា៎ចា៎សូមអរគុណសូមជម្រាបលា